មានករណីដប់ភ្នាក់ផ្អើលមួយដែលមិនធ្លាប់ជួបនៅក្នុងប្រទេសថៃត្រូវបានព្រះធរណីស្រូបចំកណ្ដាលបឹងបណ្ដាលឲ្យរីងស្ងួតត្រឹមរយៈពេលប៉ុន្មានម៉ោងនិងត្រីរាប់ម៉ឺនក្បាលគ្មានសល់សូម្បីមួយក្បាលបឹងដ៏ធំមួយកន្លែងលាតសន្ធឹងលើផ្ទៃដីប្រមាណ 500 ត្រូវព្រះធរណីស្រូបចំកណ្ដាលបឹងបង្កជារីងស្ងួតត្រឹមរយៈពេលប៉ុន្មានម៉ោងនិងហ្វូងត្រីរាប់ម៉ឺនក្បាលបែរជាគ្មានសល់មួយក្បាលទាល់តែសោះ ហេតុការដរន្ធត់នេះបានកើតឡើងកាលពីរសៀលថ្ងៃទី6ខែកក្កដាឆ្នាំ2020ភូមិសាស្ត្រឃុំហាងាមស្រុកវៀងឆៃខេត្តឈៀងរាយប្រទេសថៃដែលបឹងដ៏ធំនេះគឺជាបឹងរួមសម្រាប់ឲ្យប្រជាពលរដ្ឋរស់នៅក្នុងភូមិចំនួន3ប្រើប្រាស់មានទំហំប្រមាណ500និងជម្រៅជិត5ម៉ែត្ររួមទាំងមានការដាក់ចិញ្ចឹមត្រីរាប់ម៉ឺនក្បាលផងដែរប្រជាពលរដ្ឋរស់នៅក្នុងតំបន់ខាងលើបានលើកឡើងថា កាលពី3ថ្ងៃមុនទឹកបឹងនៅពេញព្រៀបនិងមានពណ៌ខៀវថ្លាស្រាប់តែ២ថ្ងៃនេះទឹកចាប់ដើមស្រករហូតតល់ទៅអស់ពីបាតបឹងតែម្ដងព្រមទាំងលិចចេញនៅរណ្ដៅមួយយ៉ាងធំទំនងជាព្រះធរណីស្រូបហើយត្រីរាប់ម៉ឺនក្បាលបាត់អស់គ្មានសល់ធ្វើឲ្យប្រភពជាច្រើនមានការងឿងឆ្ងល់ថាតើត្រីជ្រៀតចូលទៅក្នុងដីដោយរបៀបណាបានជាគ្មានសល់មួយក្បាលសោះអញ្ចឹង ជម្រាបសួរសាលារៀនក្រិនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រិនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏
lai thom ku chi ti tiet tieng nei ka an nang chi pisah mien bontuk nuon khe samrap oy sas snak neu pe thngai trong phong dai sala rian jeung khnyom mien ti tang sthat neu khang cheung wat tu chngai 20 mait rue ko a tiet tong tam riyak leik tuosap 07438439 nang 07834389 som okun sala trend view chi chek leu tep ko sas bot thida robos os luk ne.